ទាំងអស់គ្នាគ្រាន់តែឃើញ logo អក្សរ L ប្រកាសជាស្គាល់ច្បាស់ហើយបាទគឺ brand Luxis បាទហើយនេះគឺជា Luxis NX350 series ឆ្នាំ2022បាទដែលម្ចាស់គាត់ទើបតែប្រើបាន 10,000 គីឡូជាងទៅបងប្អូនបាទគាត់ទិញថ្មីខ្លាញ់កោសុខាតែម្ដងបាទហើយជាប្រភេទ Sport Scene បាទខាងក្នុងស្អាតមែនតើបងប្អូនបាទមាន panel assist មាន slide counter slide counter ដែលប្រហែលជាបងប្អូនពិបាកមើលបន្តិចបាទពេលថ្ងៃអញ្ចឹងបាទហើយគីឡូទៅប្រើបាន 10,000 គីឡូជាងទេបងប្អូនបាទហើយបើនិយាយពី option មកគ្រឿងនេះវិញបាទគឺស្អីក៏មានដែរបងប្អូនបាទគ្រប់សពបែបយ៉ាងបាទស្អីក៏មានដែរបាទហើយពុករបស់គេគឺ cherry screen អញ្ចឹងបងប្អូនអរគុណបាទហើយតបលបាក់2តង់បាទនេះគេចាក់មើលក្រោយរបស់គេបាទទៅនៅបាទហើយសោបងប្អូនមកសោសោស្អាតមែនតើបាទឥឡូវខ្ញុំទៅបង្ហាញបងប្អូនពីខាងក្រៅតិចសិនបាទអានេះវ៉ៃឡេឆាច់ហើយសម្រាប់ NX នេះកន្លែងបើកវាគេនៅតែនេះបាទភុសរុញបាទស្អាតណាស់បងប្អូនបាទឡាននេះម្ចាស់គាត់ទិញថ្មីខ្លាញ់កោជាប្រភេទឡានស្ពេចអារ៉ាប់បងប្អូនបាទស្ពេចអារ៉ាប់022 NX350 បាទតម្លៃតែ 80,000 ដុល្លារជាងទេបងប្អូនបាទហើយខាងក្រៅស៊ីនមកជុំបាទបិទស្កុតការពារទឹកថ្នាំមកជុំទៀតបាទគាត់ថាគាត់បិទស្កុតជាប្រភេទស្កុតក្រើមបាទអញ្ចឹងមើលទៅស្អាតប្លែកមែនតែនបាទឡាននេះគ្រាន់តែបកតែស្កុតចេញទៅគឺដូចឡានថ្មីអញ្ចឹងបងប្អូនបាទហើយលេខកម្ពុជាបងប្អូនដែលមានតម្រូវការអាចអញ្ជើញមកមើលផ្ទាល់បានបាទតម្លៃតែ 80,000 ដុល្លារជាងទេ2022 NX350 បាទហើយបងប្អូនត្រូវការបងមនុស្សក៏បានទិញតិចក៏បានបាទហើយសម្រាប់ brand Luxis នេះបាទសេរីក្រោយនេះគឺស្អាតមែនតែនបងប្អូនអរគុណបាទគុច4គ្រាប់បងប្អូនបាទគុច4គ្រាប់បាទហើយភ្លើង LED គេក៏នៅខាងលើបាទមាន sensor មានអីកាមេរ៉ាមុខក្រោយ360អីគឺមានទាំងអស់បងប្អូនបាទស្អាតហើយបាទអញ្ចឹងសម្រាប់ឡាននេះដែរខ្ញុំបញ្ជាក់បងប្អូនបន្តិចបាទតម្លៃ 80,000 ដុល្លារជាងបាទបងប្អូនអាចធ្វើការទិញដាច់ក៏បានបងប្អូនអាចធ្វើការបង់រំលោះក៏បានបាទហើយមកគុតក្រោយគេនេះបាទ AWD បងប្អូនអរគ្នាបាទគឺបង់2បាទស្តុករបស់គេសេរីក្រោយគឺមកពេញមកគូតឡានចឹងតែម្ដងបាទហើយសម្រាប់គូតក្រោយយើងអាចបើកចឹងក៏បានឬក៏គេហៅថា kick sensor បាទយើងអាចគវិជាងបាត់គូតក្រោយបានបាទខាងក្នុងទលាយបាទពុក cherry seat បាទឡាននេះស្អាតហើយបាទឡាននេះទៅប្រើបាន 10,000 គីឡូជាងទេបាទហើយមើលខាងក្នុងគេបងប្អូនបាទមើលពីចំណុចណាក៏ស្អាតដែរបាទគឺភ្លឹងមែនតែនតែម្ដងបាទហើយឡាននេះយើងមកជែកអញ្ចឹងបាទបិទស្កុតទេយើងមើលពេលខ្លះទៅរៀងទឹះភ្នែកឲ្យស្អាតស្កុតទេបងប្អូនបាទបកតែស្កុតចេញមកគឺថ្នាំស៊ីនមកជុំបាទ 100% តែម្ដងបាទនេះ Sport ស្អាតណាស់បងប្អូនបាទចឹងសម្រាប់ឡានមួយគ្រឿងនេះដែរបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនចង់បានអីបងប្អូនអាចតាក់ទងមកខ្ញុំផ្ទាល់បានបាទ